Đồng rộng sau việc chi bộ phân chùm rô đọc bên nhị dũng, nâng cua áo tục chất bóng phốt này đồng nọ sài chùm rô tật xâm rạp ca chlai tộc rùm hoàn rãi nâng ca áp vi vọt nơi chiêng mùi rôi bộ tịch. Mù là hẹt cư đòi xa stong đa sau việc. Stong đa sau việc miên thiết xâm khăn chùm nuôn buôn đại phư ai đồng rộng sau việc khóc lại bi đồng rộng xên tiệt. Tì mùi cầm lăng sau say đại kê skoa phong đại tha chi cầm lăng vườn. សកលវិទ្យាល័យខោវិនបានធ្វើការសិក្សាលើសរសៃដែលប្រើនៅក្នុងម៉ាកផ្សេងនៃដំរងចម្រោះទឹកប្រើពីសរសៃប្រហោងដោយវាស់អង្កត់ចិត្តសរសៃនិងកម្រាស់ជញ្ជាំងតាមរយៈការវង្វេងទាំងនោះពួកគេបានកំណត់សម្ពាធរបស់វ៉ាន់នៃសរសៃដើម្បីកំណត់កម្លាំងរបស់វាដោយប្រើការកំណត់របស់ពួកគេនិងលក្ខណៈពិសេសនៃការរចនានៃវិធីដែលសរសៃត្រូវបានប្រើសូវៀរអាចបញ្ជាក់ដោយទំនុកចិត្តថាសរសៃ សូវៀរគឺខ្លាំងជាងម៉ាករបស់ផ្សេងទៀតដែលបានធ្វើតេស្តនេះមានន័យថាសរសៃសូវៀរអាចត្រូវបានលាងសម្អាតបានយ៉ាងល្អដែលបន្ថែមអាយុកាលដំរងសូវៀរមានដំរងដែលត្រូវបានប្រើប្រចាំថ្ងៃរយៈពេល13ឆ្នាំនៅប្រទេសហុងឌូរ៉ាសដែលបានបញ្ជាក់ពីការអះអាងនេះទី2គឺទំហំខ្នាតមីក្រុងដំរងសូវៀរមានខ្នាតមីក្រុងដាច់ខាត នោះមានន័យថាគ្មានរន្ធដែលធំជាង0.1មីក្រុងនៅក្នុងដំរងទេមិនមានបាក់តេរីបង្កគ្រោះថ្នាក់ប្រូតូសូអាឬដុំគីស្មានទំហំតូចជាង0.1មីក្រុងទេដូច្នេះពួកវាមិនអាចឆ្លងកាត់បានទេដំរងផ្សេងទៀតដែលអះអាងថាមាន0.1មីក្រុងនឹងមានរន្ធខ្លះទំហំ0.1មីក្រុងប៉ុន្តែពួកវាក៏នឹងមានរន្ធធំជាងនេះផងដែរដោយសារពួកវាមិនមានតម្លៃដាច់ខាត សូវៀរធ្វើតេស្តរដំរងហើយប្រសិនបើមានរន្ធធំជាង0.1មីក្រុងនោះវាត្រូវបានបោះបង់ចោលទី3ស្រោមការពារដំរងសូវៀរត្រូវបានរុំព័ទ្ធយ៉ាងពេញលេញនិងបិទជិតដើម្បីការពារសរសៃពីការខូចខាតត្រង់ទ្រីដែលមានន័យថាគ្មានមេរោគបង្កគ្រោះថ្នាក់អាចឆ្លងកាត់បានទេចុងក្រោយការគ្រប់គ្រងគុណភាពគ្រប់ដំរងសូវៀរត្រូវឆ្លងកាត់តេស្តប្រសិទ្ធភាពចំនួន3 តេស្តទី1ធ្វើក្រោយពីការកសាងជាតិសរសៃដើម្បីធានាបាននៅតម្លៃមីក្រុងដាច់ខាតនិងទីដងទៀតបន្តពីបង្គំប្រអប់ស្រោបដើម្បីធានាថាគ្មានមេរោគបង្កគ្រោះថ្នាក់អាចលេចធ្លាយចេញបាននេះជាមូលហេតុដែលបច្ចេកវិទ្យាសូវៀរនិងការអនុវត្តល្អបំផុតសម្រាប់ការប្រើប្រាស់ អាចផ្ដល់នូវការការពារដ៏ល្អបំផុតប្រឆាំងនឹងមេរោគឆ្លងក្នុងទឹកប្រូតូសូនប៉ារ៉ាស៊ីតដុំគីនិងមីក្រូផ្លាស្ទិកអស់រយៈពេលជាង10ឆ្នាំនេះគឺជាស្តង់ដារសូវៀរ